ជាងទៅភ្លេងទៀតណាសុំសំឡេងផ្ទះដៃពីភ្ញៀវកញ្ញុះមួយម៉ាសុំម៉ាអរគុណណាយ៉ាសុំជម្រាបលីអត់មានលីអីអូនឯងចេះវាយភ្លេងហ៎ចេះទៅវាយឲ្យមីងជាងតិចម៉ា